ស្ពានដែកបេឡេឆ្លងអូខ្លីៗក្នុងភូមិមាន6ម៉ែត្រទៅ9ម៉ែត្រនិងតទឹង4ម៉ែត្រចំនួន5កន្លែងនិងផ្លូវដីសរជិត1000ម៉ែត្រនៅក្នុងឃុំអូតាប៉ោកនិងឃុំរំលេចស្រុកបាកាននេះព្រឹកថ្ងៃទី25ខែកក្កដាឆ្នាំ2019នេះត្រូវបានអាយ៉ដាម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការដែលពិធីនេះក៏មានការអញ្ជើញចូលរួមពីអាយ៉ដាម៉ៅរ៉ាប្រធានក្រុមប្រឹក្សាខេត្តលោកខុយរីដាអភិបាលរងខេត្តមន្ទីរជំនាញនិងរដ្ឋបាលស្រុកនិងអាជ្ញាធរឃុំផងដែរមានប្រសាសន៍សំណេះសំណាលទៅកាន់បងប្អូនប្រជាពលរដ្ឋក្នុងពិធីសម្ពោធស្ពាននីមួយៗទាំង5កន្លែងអាយ៉ដាម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តបានថ្លែងជម្រាបជូនថាស្ពានដែកបេឡេទាំង5កន្លែងគឺស្ថិតក្នុងភូមិចំការខ្លុយភូមិចំការអូភូមិរបស់រៀងឃុំអូតាប៉ោកនិងភូមិប្រាសាទដូនអនឃុំរំលេចគឺជាសមិទ្ធផលថ្មីមួយទៀតដែលយើងបានរួមគ្នាកសាងឡើងដើម្បីជាប្រយោជន៍រួមក្នុងការធ្វើដំណើរនិងដឹកជញ្ជូនកសិផលពីកន្លែងមួយទៅកន្លែងមួយទៀតមានភាពងាយស្រួលនិងប្រកបដោយសុវត្ថិភាពដោយសារកម្លាំងមហាសាមគ្គីរវាងមន្ទីរជំនាញអាជ្ញាធរមូលដ្ឋាននិងបងប្អូនប្រជាពលរដ្ឋទើបធ្វើឲ្យស្ពាននិងផ្លូវនេះលេចចេញជារូបរាងនិងបានសម្ពោធឆ្លងនិងបានប្រើប្រាស់ទាំងអស់គ្នាហេតុនេះត្រូវតែរួមគ្នាជួយថែរក្សាការពារនិងប្រើប្រាស់បានយូរអង្វែងដល់កូនចៅយើងជំនាន់ក្រោយទៀតនេះគឺដោយសារសង្គមជាតិយើងទទួលបានសុខសន្តិភាពស្ថិរភាពក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងការខិតខំប្រឹងប្រែងរបស់ក្រុមការងារគណបកប្រជាជនកម្ពុជាគ្រប់ផ្នែកគ្រប់ថ្នាក់ទើបធ្វើឲ្យសមិទ្ធផលនេះទទួលបានជោគជ័យទុកជាចំណងដៃជូនដល់បងប្អូននៅតំបន់នេះប្រើប្រាស់ទៅតាមតម្រូវការរបស់ខ្លួនដោយមិនប្រកាន់អំពីនានាការអ្វីឡើយអាយ៉ដាមបានថ្លែងជម្រាបជូនទៀតថាសុខសន្តិភាពគឺជាមូលដ្ឋានគ្រឹះក្នុងការកសាងនិងអភិវឌ្ឍនៅហេដ្ឋារចនាសម្ព័ន្ធរូបវន្តទាំងវិស័យពុទ្ធចក្រនិងអាណាចក្រគ្រប់ទីកន្លែងទូទាំងប្រទេសនិយាយរួមដល់ឡែកនៅក្នុងភូមិឃុំអូតាប៉ោងនិងឃុំរំលេចយើងនេះផងដែរជាការរួមចំណែកយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្រហើយតាមរយៈសមិទ្ធផលនេះអាយ៉ដាមសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់រួមដំណើរជាមួយនឹងសម្ដេចតេជោដើម្បីបានបន្តគ្រប់គ្រងដឹកនាំនាវាកម្ពុជាឆ្ពោះទៅការអភិវឌ្ឍលើគ្រប់វិស័យទាំងពេលនេះក៏ដូចនេះពេលខាងមុខឲ្យកាន់តែរីកចម្រើនដោយបណ្ដាប្រទេសនានាលើពិភពលោក។